បាទដោយបងប្អូនបានស្ដាប់ពីសំឡេងទឹកក៏ដូចជាមើលពីកម្លាំងសម្ពាធបាញ់ទឹកចេញណាឃើញថា model Tourance នេះគឺវាខ្លាំងកម្រិតណាហើយអ្វីដែលពិសេសនោះគឺយើងអាចប្រើបាញ់លាងបាតឡានប្រើសម្រាប់លាងឡានធំធំឡានជាលក្ខណៈកូសាដូចជា Alphard Pick Up Off Road អីហ្នឹងលំដាប់ដូច Tundra ដូច Ford អាធំផុតអីហ្នឹងគឺអេមខ្លាំងមែនតើអត់តន់អស់ទេយើងក៏អាចប្រើម៉ាស៊ីននេះសម្រាប់លាងទីធ្លាផ្ទះលាងមុខហាងវីឡាភូមិគ្រឹះឬមកក៏ការឋានសំណង់អីចឹងណាបងប្អូនធានាថាបងប្អូនទិញយកទៅប្រើហើយគឺមិនស្ដាយលុយនោះទេមិនត្រឹមតែប៉ុណ្ណោះគឺយើងអាចប្រើវាយកទៅរកចំណូលយើងណាដែលគ្រាន់តែបើកលក្ខណៈហាងម៉ូតូ coating detail អីចឹងណាបងប្អូនចឹងមួយថ្ងៃយើងអាចលាងបាន20 30ម៉ូតូហើយឈុតនេះផងដែរគឺខ្ញុំរៀបទាំងជប់ដាក់ចេញទៅជូនមិត្តភ័ក្តិនៅខាងសៀមរាបណាដោយសារតែគាត់ត្រូវការលាងឡានអញ្ចឹងខ្ញុំអូសបន្លាយនេះគឺមកជុំវិញឡានហើយសល់ប្រហែលជា2 3ម៉ែត្រ។